Chào các bạn. Các bạn ơi, ngày hôm nay chúng ta đã sẽ học tới buổi học số 40 các bạn nhé. Ở buổi học số 40 này sẽ tương ứng với bài học số 60 trong sách giáo khoa lớp 1. Chúng ta sẽ tiếp tục học đánh vần với phụ âm. Phụ âm ngày hôm nay chúng ta học là lô, lô bằng tọ. Mời các bạn theo dõi bài giảng của thầy Ma Bùn Tha. មេរៀនទី60ថ្នាក់ទី1បាទយើងប្រកបនឹងព្យញ្ជនៈលនិងលបន្តក់កនិងលកលកលដនិងលដលដលសនិងល សលសលវសម្រាប់ពីវវនិងលវលវលកនិងលកលបន្តក់មួយកលកនិងលកលបន្តក់មួយកលកលដនិងលដល បន្តក់មួយដល់ដល់ដនិងលដលបន្តក់មួយដល់សនិងលសលបន្តក់មួយសលសនិងលសលបន្តក់មួយសលសលវសម្រាប់ពីវវនិងលវលបន្តក់មួយវល វសម្រាប់ពីវវនិងលវលបន្តក់មួយវលដានិងលដាលដាលដានិងលដាលបានិងលបាលបាលបានិងលបាលហានិងលហាល ហានិងលហាលហាលដានិងលដាលបន្តមួយដាល់ដានិងលដាលបន្តមួយដាល់បានិងលបាលបន្តមួយបាល់បាល់បានិងលបាលបន្តមួយបាល់ហានិងលហាលបន្តមួយហាល់ហាល់ហានិងលហាលបន្តក់មួយហាល់ផានិងលផាលផានិងលផាលផាលខានិងលខាលខាលខានិងលខាលដួនិងលដួលដួលដួនិងលដួលដួលបោនិងលបោលបោលបោនិងលបោលបោលបាទឥឡូវយើងមើលរូបភាពចៅបុលចោលបាល់បាទនេះគឺរូបភាពចៅបុលចោលបាល់ណាបាទចៅបុលចោលបាល់តោះយើងបន្តទៀតចូលនឹងលចូលចូលចូលនឹងលចូលហូនឹងលហូលហូលហូនឹងលហូលហែនឹងលហែលហែលហែនឹងលហែលហែលកបសម្រាប់ពីពប៉ានឹងលប៉ាលបន្តមួយប៉ាល់កប៉ាល់កប៉ាល់កប៉ានឹងលប៉ាលបន្តមួយប៉ាល់កប៉ាល់អដាក់ស្រអំអំបេនឹងលបិលអំបិលអំបិលដអំដំបូនឹងលបូលដំបូលដំបូលបូនឹងលបូលដំបូលបបែនឹងលបែលបបែលបបែលបែនឹងលបែលបបែលកអំកំសួរនឹងលសួល កំសួលកំសួលចអៅចៅបូកនឹងលបុលចអោចោចោនឹងលចោលបានឹងលបាល់បន្ទាប់មួយបាល់ចៅបុលចោលបាល់កប៉ានឹងលប៉ាល់បន្ទាប់មួយប៉ាល់ដឺនឹងកដឹកអដាក់ស្រអំអំបេនឹងលបលតើឪទៅខអ៊ុំឃុំកអស់កោះខែនឹងលខែលកប៉ាល់ដឹកអំបិលទៅឃុំកោះខែលតោះយើងមើលរូបភាពបាទនេះគឺរូបភាពកប៉ាល់បាទកប៉ាល់នេះគឺរូបភាពសត្វបបែលបាទនេះណាបងប្អូនសត្វបបែលបាទ Bây giờ các bạn đọc lại bài theo thầy một lần nữa nhé. កលដលសលវលកលដលសលវលដាលបាលហាលដលបាល់ហាល់ផាលខាលដួលបោលចៅបុលចោលបាល់ចូលហូលហែលកប៉ាល់អំបិលដំបូលបបែលកំសួលចៅបុលចោលបាល់កប៉ាល់ដឹកអំបិលទៅឃុំកោះខែលបាទអរគុណបងប្អូនបាទកប៉ាល់បបែល Cảm ơn các bạn. Như vậy là kết thúc xong video phần 1 của phụ âm lô lô bạch tọ. Sẽ còn một bài nữa về phụ âm lô lô bạch tọ. Các bạn hãy theo dõi video tiếp theo nhé.